អល់ឡោះស៊ុបហានវតាឡាបង្កើតមនុស្សជាមករវាងប្រុសហើយនិងស្រីនឹងគឺវាមាននូវកោសិកាដែលវាត្រូវការគ្នាអញ្ចឹងកោសិកាមួយនេះវាមិនអាចរំងាប់បានទេលុះត្រាតែប្រុសទៅយកស្រីស្រីមកយកប្រុសអានឹងបានវារំងាប់និងបំផាត់និងជួយដោះស្រាយនូវបញ្ហាដែលចំណងមាននៅក្នុងខ្លួនដែលអល់ឡោះស៊ុបហានវតាឡាបានបង្កើតបើអញ្ចឹងបើអ្នកណាហើយប្រឹងប្រែងក្នុងការមិនយកប្រពន្ធទេមិនការទេមិនអីទេអាហ្នឹងអត់ទេមិនមែនជាសុនណះរបស់ណាប៊ីយើងសល្លឡោហ្វអារីហួសាឡាំទេហើយវាក៏ជារឿងមួយដែលយើងត្រូវយកចិត្តទុកដាក់ផងដែរមើលតក់ទាំងអស់គ្នាដែលថាបើអ្នកណាហើយមានសមត្ថភាពដែលថាបើអ្នកណាហើយចាស់ក៏ដោយឲ្យតែគាត់ចាំបានគ្នាគឺយើងត្រូវយកចាំឲ្យគាត់អត់មានមកបន្តមកអាបគ្នាដោយយើងរាល់ដងគាត់នឹងលឹងដើរនិយាយហុយផ្សែងពេញហ្នឹងស្មានថាយើងអ្នកនិយាយហ្នឹងក្រាន់បើយ៉ាងគេអីហ្នឹងណាតោះមិនបីត្រូវប្រុងប្រយ័ត្នតែកន្លែងហ្នឹងពីព្រោះគេធ្វើនេះស្របច្បាប់គេធ្វើនេះតាមសុនណះរបស់ណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំដល់ពេលឲ្យខ្លួនឯងនៅមានគ្នីគ្នាឲ្យខ្លះគ្នានៅអត់យើងទៅដើរគាត់ឲ្យគេយកឬមីយកឬតោកយកចាស់ហ្នឹងចាស់ចាស់ហ្នឹងចប់ថាឲ្យគាត់ទៅឯងជាសុនណះរបស់ណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំឲ្យតែគាត់ព្រមយកត្រូវរៀបការត្រូវរៀបចំឲ្យគាត់ហើយយើងនេះនិយាយនឹងនិយាយរឿងអីគេឥឡូវហ្នឹងយើងមកយកមុខដើរនិយាយពីមួយទៅមួយមួយទៅមួយវាចេះវាចោះយើងនិយាយនឹងនិយាយដើម្បីណាគេនិយាយដើម្បីឲ្យគេថាយើងល្អនៅក្នុងភូមិឬនៅក្នុងតំបន់យើងតែប៉ុណ្្នឹងឯងក៏ប៉ុន្តែជាមួយនឹងហុគមរបស់អល់ឡោះស៊ុបហានវតាឡាយើងត្រូវឬក៏ខោខោញ៉េយើងខោហើយបើយើងខោមិនបាច់ខំទេថ្ងៃក្រោយតេតោជាមួយរឿងទាំងអស់ហ្នឹងគឺជួយគ្នាទៅណាគិតគូរឲ្យគ្នាទៅចឹងហើយណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំគាត់បានប្រាប់ថាអានិកាសុនណទីហ្វមាន់ឡាំយ៉ាអ្មាល់ប៊ីសុនណទីហ្វឡៃសាមីននីនិកាគឺជាសុនណះរបស់ខ្ញុំអ្នកណាហើយមិនធ្វើតាមសុនណះរបស់ខ្ញុំដែលការនេះនេះអានឹងណាប៊ីបានប្រាប់ថាមិនស្ថិតនៅក្នុងចំណោមខ្ញុំទេយ៉ាងហ្នឹងហើយណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំជំរុញឲ្យការគឺអ៊ូឡាម៉ាបានរកលក្ខខណ្ឌឃើញ2ណាសម្រាប់អ្នកដែលត្រូវតកាពីព្រោះណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំបានបញ្ជាក់នៅក្នុងហាឌីសយ៉ាម៉ាក់ឆារ៉ាស់ឆាបាបអោបណ្ដាយុវជនម៉ានីស្តតអាមីនគុមុលបាអហ្វលយតាហ្សាវិចអ្នកណាហើយមានសមត្ថភាពនៅក្នុងចំណោមគូនេះគឺឲ្យទៅរៀបការទៅណាអ្នកណាដែលមានសមត្ថភាពនៅក្នុងចំណោមគូនេះគឺឲ្យទៅរៀបការជាងណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាំជំរុញដល់យុវជនដែលមានសមត្ថភាពដែលឧឡាម៉ារកឃើញថាសមត្ថភាពនឹងគឺមានអីគេ2ដែលយើងត្រូវដឹងណាដែលយើងត្រូវដឹងសមត្ថភាព2ដែលយើងត្រូវដឹងសម្រាប់តរៀបការទី1បដិនរបស់យើងមានសុខភាពល្អអាចទៅរស់នៅជាមួយគេបានអត់ពីព្រោះស្រីគេមានកោសិកាដែលគេមានចំណងជាមួយនឹងប្រុសដែរអញ្ចឹងយើងអាចទៅបំពេញឲ្យគេបានអត់បដិនខ្លួនប្រាណរបស់យើងនេះមានសុខភាពល្អដែលអាចទៅរួមរស់ជាមួយគេបានអត់បើមានអាហ្នឹងគឺបានមកលក្ខខណ្ឌហើយលក្ខខណ្ឌទី2បើយើងយកគេមកហើយគឺយើងត្រូវចិញ្ចឹមបីបាច់មើលថែនិងរក្សាគេពីព្រោះគឺមនុស្សកាលណាទៅយកគ្នាវាមានកូនកាលណាមានកូនស្ត្រីគាត់ត្រូវពោពោះរយៈពេល9ខែដែលគាត់មានបញ្ហាមិនអាចទៅរកស៊ីចិញ្ចឹមខ្លួនបានទេឃើញទេបើអញ្ចឹងគាត់ត្រូវធ្វើម៉េចគាត់ត្រូវនៅផ្ទះហើយបរិសុទ្ធជាអ្នកទទួលខុសត្រូវទៅលើការចិញ្ចឹមបីបាច់បើអញ្ចឹងនៅកន្លែងនេះអ៊ីស្លាមបើអ្នកឯងមានសមត្ថភាពទៅរួមរស់ជាមួយគេ
ឺចាំបាច់អ្នកឯងត្រូវតែមានសមត្ថភាពក្នុងការចិញ្ចឹមបីបាច់គេទៀតអញ្ចឹងបើមានពីរលក្ខខណ្ឌនេះអ៊ីស្លាមជំរុញឲ្យរៀបការមានន័យថាឲ្យទៅរៀបការទៅពូមុលបាបើមានអាហ្នឹងពីរហ្នឹងគឺទៅរៀបការចុះណាមានតែពីរហ្នឹងគឺទៅរៀបការហេតុអីពីព្រោះការរៀបការហ្វៃអិននហ៊ូអាឡាដាលីលបសរការរៀបការហ្នឹងវាធ្វើឲ្យភ្នែកហ្នឹងអាចរក្សាបានអំពីប្រការហារ៉ាមប្រការហារ៉ាមដូចជាចង់ទៅមើលរឿងអាហភិសដូចជាចង់មើលគេសិចស៊ីដូចជាចង់ទៅមើលរូបសិចស៊ីដូចជាចង់ទៅមើលគេមើលសពឯងហ្នឹងអាហ្នឹងក៏អត់ការតែប្រការហើយអាហ្នឹងគឺអាចរក្សាបាននៅហ្នឹងពីព្រោះនបីយើងសល្លោះអានេះរបស់សាឡាមនៅក្នុងហាឌីសមួយបានប្រាប់ថាប្រសិនបាននរណាម្នាក់បានឃើញអ្វីមួយនៅស្ត្រីផ្សេងហើយយើងដឹងថាស្ត្រីផ្សេងនឹងវាមានអ្វីដែលមាននៅស្ត្រីផ្សេងវាមាននៅលើប្រពន្ធរបស់យើងដែរបើអញ្ចឹងយើងមករកប្រពន្ធយើងទៅវានឹងធ្វើឲ្យមានការបាត់អាការចង់មើលទៅលើស្ត្រីផ្សេងនឹងបាត់ទៅហើយពីព្រោះអ្វីដែលមាននៅនោះគឺមាននៅនេះអញ្ចឹងយើងត្រូវមករួមនោះជាមួយនឹងប្រពន្ធរបស់យើងអានេះគឺការគឺវារក្សាបាននៅកន្លែងនេះវ៉ាអះសនាលីលហ្វរ៉ាត់ហើយនៅវិថែរក្សានៅប្រដាប់ភេទអត់អាចធ្វើខ្លួននឹងឲ្យទៅស៊ីណាឬអាចទៅប្រព្រឹត្តអំពើពីលីអវ៉ាសែដែលខុសនឹងច្បាប់របស់អល់ឡោះសុបហានអំតាឡាគឺអត់ទេអាហ្នឹងកែហ្វាម៉ាន់ឡាំយេសតាទីណាប៊ីចុងក្រោយបានប្រាប់ថាម៉េចហ្វាម៉ាន់ឡាំយេសតាទីបានអ្នកណាអត់មានសមត្ថភាពហ្វាអាឡៃហ៊ីប៊ីសោឲ្យគេបួសទៅហ្វាអ៊ីនណាហ៊ូឡាហ៊ូវីយ៉ាបើប្រកាសណាបួសហ្នឹងគឺវាអាចការពារបានអំពីអីគេចំណងតណ្ហាណាចំណងតណ្ហាយើងហៅថាណាប់ស៊ូចាចាស់របស់យើងអញ្ចឹងបើយើងអត់មានសមត្ថភាពពីរហ្នឹងគឺបួសទៅនៅពីយើងសល់ឡោះមកអានេះរបស់សាឡាមប្រាប់បែបហ្នឹងអញ្ចឹងមានតែបួសទេដែលអាចការពារបានឃើញទេមានតែបួសទេប៉ុន្តែបួសឥឡូវនេះជួនកាលបួសទៅវាទៅជាឡើងតណ្ហាទៅវិញវាមិនបួសបានតណ្ហាហើយបានលើកអញ្ចឹងយកមកនិយាយដោយសារសម័យកាលលិននៅរៀននៅម៉ាឌីណាគឺមានអ្នកនៅក្នុងថ្នាក់របស់លិននោះបានសួរទៅគ្រូគាត់ថាលោកគ្រូអ៊ុស្តាតណាប៊ីប្រាប់ថាបួសអត់មានណាប់ស៊ូចុះហេតុអីលិនបួសទៅវានៅមានណាប់ស៊ូកាន់តែខ្លាំងទៀតដល់ពេលបួសវាកាន់តែខ្លាំងទៅទៀតណាប់ស៊ូបើអញ្ចឹងការដែលបួសមានណាប់ស៊ូនេះគឺយើងត្រូវកលេចមើលទៅកែទៅលើការបួសរបស់យើងវិញអត់មានត្រូវទៅបន្ទោសបួសហើយនៅមានអប្សុអត់ទេយើងបួសត្រូវតាមសុណនេះរបស់នាវីយើងសល្លោះអាឌីវសាឡាមឯក៏អត់យល់ទេយើងបួសរបៀបម៉េចហើយនឹងជារឿយរឿយលន្តើនិយាយនៅក្នុងភូមិរបស់គេនៅក្នុងខែរ៉ាម៉ាដានភាគច្រើនគេបានស្ដាប់ក៏ប៉ុន្តែជាស្ដែងភូមិនួនតោលអាដាវ៉ាន់ម៉ោក៏ប៉ុន្តែឥឡូវជួនគ្នាលន្តចាំលើកឡើងតេតោជាមួយរឿងការបួសដែលវាមានប្រយោជន៍ទៅដល់សុខភាពរបស់យើងគឺយើងត្រូវបួសទៅម៉េចគឺបួសតាមសុណនេះរបស់នាវីយើងសល្លោះអាឌីវសាឡាមបួសតាមសុណះរបស់នប៊ីយើងសល្លោះអាឡៃវ៉ាសាឡាំនប៊ីយើងគាត់បួសរៀបមិនពេលណាគាត់ហូបបាយបួសគឺគាត់ហូបនឹងលម៉ើ3 4គ្រាប់ហើយគាត់ផឹកទឹកហើយគាត់ឡើងទៅសម្បះយ៉ាងពេលណាគាត់ស្នាយបួសក៏ដូចគ្នាដែរគាត់ស្នាយនឹងទឹកនឹងលម៉ើ3 4គ្រាប់ប៉ុណ្ណឹងហើយគឺគាត់ទៅសម្បះយ៉ាងពេលថ្ងៃគាត់មានការងារធ្វើគឺគាត់ធ្វើធម្មតាអ៊ីបាដាតរបស់គាត់សម្បះយ៉ាងអ៊ីស្រោសម្បះយ៉ាងទូហាសម្បះយ៉ាងគីយ៉ាមុនឡៃមានតារវ៉ៃមានតាស់យុទ្ធមានសូត្រកូរ៉ានដោយដែលជីប្រេលចោះមកបង្រៀនកូរ៉ានរៀងរាល់យប់នៅក្នុងខែរ៉ាម៉ាដានគឺនប៊ីយើងសល្លោះអាឡៃហ៊ីវ៉ាសាឡាមធ្វើធម្មតាហើយចាយើងបួសឡើងតណ្ហាហេតុអី
គាត់ថាមិនតាន់ចូលបួសផងនាំគ្នាទៅទិញទាំងឡានឡានយកមកຕົកនៅផ្ទះប្លែកអីគេប្លែកបួសទៅស្មាក់ប្លែកបួសអត់ជាប់ប្លែកបួសអត់ជាប់ហូបវិញអត់គឺ3ចានទេហូប4ចាន4 5ចានឡើងមកពេញពេញឃើញទេហើយតរោអីដែលនប៊ីសល្លឡោះអាឡៃហ៊ូសាឡាមក្រៅខែបួសគេចាយមួយលានក្នុងខែបួសយើងចាយរហូតដល់2លានហេតុអីដោយសារអាហាររបស់យើងហូបធម្មតានៅក្រៅខែបួសនៅក្នុងខែបួសគឺយើងយកមកជាជាណាប៊ីសល្លឡោះអាឡៃហ៊ូសាឡាមនៅពេលដែលគាត់បួសចាំវាបួសចាំក្រមឡងឬមិនរងតើគាត់ហូបប៉ុណ្ណាបាទជីវភាពរបស់គាត់ប៉ុណ្ណឹងគឺគាត់ប៉ុណ្ណឹងហើយគាត់បន្ថែមនៅការបួសនៅលើហ្នឹងដល់យើងដឹងថាហ្នឹងបួសហើយខែហ្នឹងចាយមួយលានអត់ខែបួសខែមួយលានទៀតដើម្បីត្រៀមនៅក្នុងខែបួសហើយថែមហ្នឹងអាត្រីបលាក់ឡើងទៅគោដុតអាគោដុតឡើងទៅមន់ដុតអាមន់ដុតឡើងទៅអាបង្អែមអាបង្អែមឡើងទៅអាផ្លែឈើអានំចុកអាស្អីអាស្អីសពអាយ៉ាងហ្នឹងអស់ជាងហ្នឹងយើងមិនឆ្ងល់ទេយើងធ្វើយ៉ាងម៉េចធ្វើទៅជាការរស់នៅរបស់យើងកុំឲ្យចូលតែខ្ជិលខ្ជាយបានហើយក៏ប៉ុន្តែនឹងចាំបកស្រាយថាការបួសតាមសុណណះរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ូសាឡាមគឺវាធ្វើឲ្យបញ្ចុះដល់តណ្ហាដែលវាអត់តណ្ហាទេបួសណាប៊ីយើងសល្លឡោះអាឡៃហ៊ូសាឡាមវាបញ្ចុះជាតិស្ករបួសរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ូសាឡាមវាកាត់បន្ថយខ្លាំងបួសរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ូសាឡាមវាកាត់បន្ថយជំងឺក៏ប៉ុន្តែបញ្ហានៅត្រង់បួសយើងខ្លះខ្លះវាអត់មានដល់អត់មានយើងចាំនាំគ្នាមកថាម៉េចចាំនាំគ្នាមកបញ្ហាជាមួយនឹងអ៊ីបាដាតដែលអល់ឡោះស៊ុបហានវតាឡាដាក់មកមានផលប្រយោជន៍យើងធ្វើអត់បានតាមសុណះបានត្រឹមត្រូវវាទៅជានាំរឿងយកមកដាក់ខ្លួនចំក្រោយទៅចោតអ៊ីបាដាតអល់ឡោះស៊ុបហានវតាឡាដាក់បួសមកបែរណៃនិយាយលិនបួសចាំងល់អត់មានចោតជំងឺអីគេផងនិយាយទៅបន្ទោសអល់ឡោះទៀតណាដែលគេមិនមែនអ៊ីស្លាមម្នាក់គេនៅខំប្រឹកខំងាកដើម្បីបំអត់អាហារឲ្យរាងរបស់គេស្អាតឲ្យជាតិស្កររបស់គេដើម្បីឲ្យកាឡេស្ត្រូលខ្លាញ់ស្អុយរបស់គេចោលអស់សពបែបយ៉ាងហ្នឹងឲ្យស្រាប់ក្នុងបណ្ដាញវិញគេខំអត់អាហារដល់មិនមែនគេអត់អ៊ីស្លាមក៏ប៉ុន្តែយើងអ៊ីស្លាមនៅពេលដែលមានអ៊ីបាដាតបានត្រឹមត្រូវចូលមកដល់ហើយយើងអាចបានអនុវត្តវាត្រឹមត្រូវចុងក្រោយទៅបន្តទៀតអញ្ចឹងអាកន្លែងហ្នឹងគឺជាចំណុចខ្លាំងខ្លះដែលលន់ត្រូវរំលឹកទីតូនជាមួយនឹងរឿងការបួសក៏ទូជាវាបានប្រឡងគាត់ទៅហើយឥឡូវនៅក្នុងខែឆាវ៉ាល់នៅឡើយទេណាក៏វាមិនទាន់ហួសពីសាច់រឿងបួសប្រហែលដែរនៅក្នុងខែឆាវ៉ាល់យុគនេះមិនប្រហែលជាមួយរួច2រួចប៉ុណ្ណឹងទេណាដែលយើងទាំងអស់គ្នាត្រូវយកចិត្តទុកដាក់ហើយបើទូជារមដានវាចេញទៅហើយខែនេះគឺយើងនៅបួសបានហើយបើខែនេះហួសហើយក៏យើងនៅតែបួសបានទៀតនៅរៀងរាល់អ៊ីស្នេនៅខមីសហើយនៅ13កើត4កើត15កើតអាហ្នឹងគឺយើងនៅបន្តបួសបានហើយវានៅមានមហារមហើយវានៅមាន10ថ្ងៃដំបូងនៃខែទុរភិជ្ជាឯណោះដែលយើងអាចបួសបានទាំងអស់នេះគឺសត្វតែជារឿងដែលបួសអារ៉ាហ្វាតិចទៀតយើងដល់អារ៉ាហ្វាយ៉ាអញ្ចឹងទាំងអស់នេះគឺសត្វតែជាសាច់រឿងដែលយើងនៅអាចបន្តធ្វើអ៊ីបាដាតបើទោះជាខែរ៉ាម៉ាដានវាបានប្រឡងគាត់ទៅអញ្ចឹងការដែលរៀបអពាហ៍ពិពាហ៍នេះវាគឺជាសុណណះរបស់នបីយើងសុលឡោះអាឡៃហ៊ូសាឡាមដែលនៅពីយើងជំរុញនៅក្នុងហាឌីសមួយហ្នឹងថាសម្រាប់អ្នកដែលមានសមត្ថភាពគឺឲ្យគាត់បួសចុះហើយចុះបើសិនជាយើងកលែងមើលទៅលើអាយ៉ាត់កូរ៉ានតើអល់ឡោះស៊ុបហានវតាឡាបានជំរុញទេគឺអល់ឡោះស៊ុបហានវតាឡាបានជំរុញនៅក្នុងសូរ៉ាអានីសាដល់អល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាហ្វង់គេហ៊ូម៉ាតោវលកុមមីណានីសាមាសណាវសូឡាសវារូបាណាវអិនខិហ្វតុមអលឡាតាអ៊ឌីលូហ្វវ៉ាហ៊ីដាអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាវអិនហ្វង់គីហ៊ូម៉ាតោបរកុមអ្នកទាំងអស់គ្នាចូលរៀបការជាមួយនឹងស្ត្រីចុះ
ទៅតាមសមត្ថភាពដែលអាចធ្វើបានអល់ឡោះប្រើណែអល់ឡោះអនុញ្ញាតមិនមែនប្រើកន្លែងនេះគឺអល់ឡោះអនុញ្ញាតវង្គីហ៊ូម៉ាតាបាលកុមអល់ឡោះអនុញ្ញាតឲ្យរៀបការជាមួយនឹងស្ត្រីម្នាក់បើសិនជាស្ត្រីម្នាក់ហ្នឹងវាគ្រប់គ្រាន់ក្នុងការទប់យើងមិនឲ្យទៅប្រព្រឹត្តអំពើម៉ាក់សៀតយកម្នាក់ជាមួយនឹងយើងមានសមត្ថភាពចិញ្ចឹមបើម្នាក់ហ្នឹងអត់អាចទប់យើងអំពីអំពើម៉ាក់សៀតបានទេហើយយើងមានសមត្ថភាពដល់យក2អល់ឡោះសុបហានវតាឡាអនុញ្ញាតឲ្យយើងយក2បើ2ហ្នឹងវាមិនទប់ខ្លួនយើងអំពីអំពើម៉ាក់សៀតបានទេហើយយើងមានសមត្ថភាពយកដល់3គឺយើងត្រូវយក3អល់ឡោះសុបហានវតាឡាអនុញ្ញាតឲ្យយើងយក3ណាឲ្យយើងយក3បើ3ហ្នឹងវាអត់គ្រប់សម្រាប់ទប់ខ្លួនយើងអំពីអំពើម៉ាក់សៀតស៊ីណាទេហើយយើងមានសមត្ថភាពដល់យក4គឺអល់ឡោះសុបហានវតាឡាអនុញ្ញាតឲ្យយើងយកដល់4ណាចឹងការដែលយក4នេះជាបទបញ្ជាឬក៏ជាមូបានៅក្នុងអ៊ូសូលហ្វិកគេនិយាយរឿងមូបាហេរ៉ូសណាហេរ៉ូសមែនហ្វ្រេនតេសទេគឺហេរ៉ូសហេតុអីនៅក្នុងអាយ៉ាតនឹងគេនិយាយយ៉ាងដោយសារតែអាយ៉ាតនឹងវាជាបទបញ្ជាបន្ទាប់ពីអល់ឡោះសុបហានវតាឡាហាអញ្ចឹងនៅក្នុងកូរ៉ានបើអល់ឡោះសុបហានវតាឡាបាននិយាយអំពីបទបញ្ជាអល់ឡោះសុបហានវតាឡាប្រើបន្ទាប់ពីគាត់ហាមមានន័យថារឿងហ្នឹងមិនមែនជាបទបញ្ជាយើងវត្តចាំបាច់ត្រូវតែធ្វើទេមានន័យថាគេអនុញ្ញាតហេរ៉ូសមិនមែនហ្វ្រេនតេសទេបើទោះនៅកន្លែងហ្នឹងឃើញពីអេលអាម៉ាថាហ្វ្រេនតេសបទបញ្ជាក៏ប៉ុន្តែវាមិនមែនជាបទបញ្ជាយើងចាំបាច់ត្រូវតែអនុវត្ត 100% ត្រូវតែយក2ត្រូវយក3ត្រូវតែយក4ឲ្យបានបើអត់យកអត់តាមសុនណាស់ណាវីយើងបើអត់យក4អត់ត្រូវទេមែនទេយល់ឬច្បាស់ត្រៃបែនទៅតោះកន្លែងហ្នឹងពីព្រោះទូទួនយើងខ្លះតែគាត់មកនិយាយហេត្រូវ4ណាត្រូវ4ត្រូវ4ទៅណាមើលលក្ខខណ្ឌសិនហើយអាយ៉ាងហ្នឹងយ៉ាងគេនិយាយយ៉ាងម៉េចណាកុំឲ្យចេះតែចាំបានច្រើនយកមកធ្វើយក4យក4ហើយសូនអាយ៉ាងឯកន្លែងហ្នឹងដើម្បីនេះអល់ឡោះប្រើអល់ឡោះប្រើអល់ឡោះប្រើមែនក៏ប៉ុន្តែលក្ខណៈប្រើនៅនេះមិនមែនវាយឹបទេគឺប្រើនៅក្នុងលក្ខណៈអនុញ្ញាតយកទៅវាមានសមត្ថភាពយ៉ាក៏ប៉ុន្តែលក្ខខណ្ឌរបស់វាចុងក្រោយអល់ឡោះសុបហានតាឡាប្រាប់ថាម៉េចបើអិនខិបតុមអល់ឡាតាឌីលូហ្វាវ៉ាហ៊ីដាបើយើងមានសមត្ថភាពក្នុងការចិញ្ចឹមមានសមត្ថភាពធ្វើឲ្យអាដិលយករ៉ូ3-4យករ៉ូគេអនុញ្ញាតឥស្លាមក៏ប៉ុន្តែបើសិនជាអ្នកឯងខ្លាចអត់អាដិលតែមួយបានហើយនេះគឺជាទស្សនៈរបស់អ៊ីម៉ាំអះម៉ាត់ប៊ិនហាំបិលមេមិនហាប់ទី4គាត់ថាខ្ញុំយករ៉ូ1អត់អាចទេហើយអ៊ីម៉ាំអះម៉ាត់គាត់ថាខ្ញុំនៅតែយល់ឃើញថាយករ៉ូ1បានហើយពីព្រោះ1ហ្នឹងវាអត់ទូសារនឹងអល់ឡោះសុបហានវតាឡានៅពេលដែលអត់មានអដិលយក2គាត់ខ្លាចបញ្ហានៅត្រង់អដិលគ្រប់គ្រងអត់បានណាគ្រប់គ្រងអត់បានសំលៀកបំពាក់ការរស់នៅការបែងចែកការស្អីធ្វើអត់បានអាហ្នឹងបញ្ហាជាមួយនឹងអឡោះអឡោះសុបហានវតាឡាអានេះគឺមិនថាអ៊ីម៉ាំអះម៉ាត់ដល់អ៊ីម៉ាំជាវីអ៊ីម៉ាំជាវីគាត់យល់ឃើញតកតងជាមួយនឹងរើសយកប្រពន្ធ4នេះគាត់ថាបើមានសមត្ថភាពចិញ្ចឹមបើមានសមត្ថភាពរស់នៅបាន2ណាមួយទៀតបើអ្នកឯងយកច្រើនមានសមត្ថភាពអប់រំកូនឲ្យក៏អត់បើមានសមត្ថភាពក្នុងការអប់រំកូននៅពេលដែលអ្នកឯងយកប្រពន្ធច្រើនយករ
បើសិនជាអ្នកឯងមានអលុយមានអាការៈនៅហើយដល់ឲ្យអប់រំកូនអត់មានសមត្ថភាពទេអ៊ីម៉ាមឆាវីគាត់ថាអត់ត្រូវយកទេនេះគឺជាលក្ខខណ្ឌនៅក្នុងមធ្យមឆាវីបើអ៊ីម៉ាមអេសម៉ាត់ក៏ដាក់តាំងពីដើមទីទៅគាត់ថាយ៉ាងម៉េចក៏ដោយល្អវាគឺត្រូវជិះវៀងហើយអត់អាចយកពីបានទេសម្រាប់គាត់គាត់អត់យល់ឃើញថាយកពីទេខ្លាចខ្លាចទេបើអញ្ចឹងឯងការបកស្រាយរបស់ទូនហ្គូសេលីនៅក្នុងឃ្លីប Facebook ទូនហ្គូសេលីនិយាយនៅកន្លោម7តែគាត់បកស្រាយរឿងហ្នឹងធ្វើឲ្យអ្នកមួយចំនួនគាត់យល់ច្រឡំថាទេសុនណាស់ត្រូវយក4ដល់ស្ដាប់ទូនទៅដោយអត់ឲ្យយកយើងត្រូវស្វែងយល់នៅក្នុងមសាឡាហ្នឹងឲ្យបានច្បាស់តើការនិយាយបកស្រាយរបស់គាត់ហ្នឹងតេកតោងជាមួយនឹងរឿងហ្នឹងវាយ៉ាងម៉េចណាអត់មានមកធ្វើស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 ូដាយ៉ាត់ហើយយកសូដាយ៉ាត់ហើយយកសូដាយ៉ាត់ហើយយកយកហើយអត់គិតអត់គូយកហើយអត់អដិលយកហើយអត់ចាំកូនយកហើយសាជ្រាវអស់រួចផុតនឹងអល់ឡោះស៊ុបហានវតាឡាអត់កុំចេះតែមកសូតយកសូតយកអាការនេះទៅសេណាម៉ាយ៉ាល់ហ្វីឌូមីនណាអីគេនេះឯងគ្មានបញ្ចេញនៅសម្ដីណាមួយអ៊ីឡាឡាដៃរ៉កីប៊ុនអាទីលើកលែងតែអាពីនេះអ្នកចាំកក់ឯរួចខ្លួនមកយើងអាចនិយាយបញ្ចុះបញ្ចូលគេឲ្យយកយើងបានយើងអាចរៀបចំខ្លួនយើងដើម្បីយកបានក៏ប៉ុន្តែធៀបប៉ិតនៅក្នុងនោះយើងទុសើអស់នេះចំណុចដែលយើងត្រូវស៊ូអញ្ចឹងបន្ទួនគាត់បោះខ្សែអញ្ចឹងធ្វើឲ្យអ្នកខ្លះហ្នឹងមានចងល់ស្ទេសួរម្លឹងផ្ទាល់វាយ៉ាងម៉េចទួនកន្លែងនឹងមើលទៅគាត់រៀងចេះចង់ខឹងទួនណាតែសម្រាប់ការបោះខ្សែសិនទៅយើងមើលកន្លែងហ្នឹងគេនិយាយយ៉ាងម៉េចហើយហូកុំវាប៉ិតប្រកាសវាយ៉ាងម៉េចហើយអ៊ីម៉ាមណាខ្លះគេថាយ៉ាងម៉េចឃើញទេយ៉ានេះហើយគឺជាសាច់រឿងដែលយើងត្រូវដឹងទាក់ទងជាមួយនឹងការរៀបអពីពីពីហើយនៅក្នុងនោះទៀតណាប៊ីយើងសល្លោះអាឌីវ៉ាសាឡាំបានប្រាប់ថាបានប្រាប់ថាម៉េចប្រាប់តដល់អូស្មានប៊ិនម៉ាស្អ៊ូនដែលគាត់នឹងមានបំណងអត់យកប្រពន្ធអូស្មានប៊ិនម៉ាស្អ៊ូនគាត់ចង់នៅនេះឯងគាត់អត់យកប្រពន្ធនៅ بيه សល្លោះអាឡៃហ៊ីវ៉ាសាឡាំបោកដៃអ៊ូស្មានមកនេះត្រូវរៀបការបើនេះឯងមានសមត្ថភាពអត់មានត្រូវនៅនេះឯងចឹងទេគឺមិនមែនជាសុនណាររបស់នប៊ីសល្លោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាងណាហើយការដែលនៅនេះឯងនេះវាធ្វើឲ្យអ៊ីបលីសអាចគ្រប់គ្រងយើងបាននៅត្រង់ចំណុចនប៊ីយើងអត់ឲ្យយើងនៅក្នុងបន្ទប់នេះឯងច្រើនពេកទេហើយក៏អត់ចូលចិត្តឲ្យយើងនៅស្ងាត់ស្ងាត់នេះឯងដែរគឺត្រូវមានគ្នាមានគ្នាម៉ែទាំងអស់ហ្នឹងគឺចូលទៅក្នុងអវ័យដែលជាចិត្តសាស្ត្រដែលនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់និងជំរុញនៅក្នុងនោះទៀតនប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំក៏បានមានប្រសាសន៍នៅក្នុងហាឌីសខ្សោយមួយដែលគាត់បានប្រាប់ថាអ្នកណាហើយរៀបការអ្នកនោះឯងគឺខ្លាចអល់ឡោះស៊ុបហានវតាឡាបានពាក់កដាលអាហ្គាម៉ាអ្នកណារៀបការតើគាត់ណារៀបការខ្លាចបានពាក់កដាលនៅសល់ពាក់កដាលទៀតឲ្យគាត់ខ្លាចអល់ឡោះស៊ុបហានវតាឡាតាមរយៈការធ្វើអ៊ីបាដាតផ្សេងផ្សេងដូចជាញ៉ាំងដូចជាបួសដូចជានេះដូចជានោះសូត្រកូរ៉ានរៀនអីចឹងទៅហើយបើការបានពាក់កណ្ដាលហើយហេតុអីពីព្រោះបានទាំងអ៊ូម៉ាត់ពីព្រោះបានទាំងរក្សានៅចិត្តពីព្រោះបានធ្វើអីគេរក្សាទាំងពីភ្នែកពីព្រោះយើងបានបណ្ដោះអ៊ូម៉ាត់ទាំងអស់អញ្ចឹងហើយបានសហាបរ៉ាឌីឡោះអានហុំនៅថ្ងៃមួយបានសួរនាវីសល្លោះអាឡៃហ៊ីវ៉ាសាឡាំសួរថាម៉េចថាយ៉ារ៉ាស៊ូលឡោះនៅពេលដែលនរណាម្នាក់ទៅដេកនៅជាមួយនឹងអះលីរបស់គាត់តើវាបានប៉ះឡើយរ៉ាស៊ូលឡោះសួរទៅវិញគាត់អត់ទាន់ឆ្លើយគាត់សួរថាចុះបើសិនវាទៅដាក់នៅកន្លែងទូសាវាទូសាអត់សហាបថាទូសាបើវាទៅដេកនៅកន្លែងទូសាវាបានទូសាអញ្ចឹងបើវាដេកនៅកន្លែងដែលហាឡាគឺវាបានប៉ះឡើយ
នេះហើយ fadilat នៃការរៀបអពីពីពីតអប់មិញមិញឥឡូវយើងមើលនេះគេទៅតាកតូនជាមួយនឹងរឿងអពីពីពីការដែលយើងការនៅក្នុងអ៊ីស្លាមនេះគឺគេតម្រូវឲ្យយើងមានកូនកំឡោះគឺគេតម្រូវឲ្យយើងមានកូនប្រមុំគេតម្រូវឲ្យយើងមានវ៉ាលីគេតម្រូវឲ្យយើងមានសាក់ស៊ីយល់ទេហើយនឹងសម្ដីអ៊ីយ៉ាបុលកប៊ូលទាំងអស់ហ្នឹងគឺគេតម្រូវតប៉ុន្តែរូបភាពនៃការការខ្លះខ្លះនៅក្នុងនោះគឺណាប៊ីសល្លឡោះអាឡៃវ៉ាសាឡាំបានហាមគាត់បើទោះជាវាមាន5ហ្នឹងហើយក៏ប៉ុន្តែអ៊ីស៊ីកវិនដែលគេហៅថាវ៉ាយិបអត់អាចអត់បានទេហ្នឹងគឺត្រូវតែមានយល់ទេហើយនឹងរឿងមួយទៀតគឺមានការលាក់ណាស់ចេញអំពីណាវីសល្លោះអាឡៃវ៉ាសាឡាំទៅលើរូបភាពការមួយចំនួនដែលអ៊ីស្លាមអត់អនុញ្ញាតទេនៅក្នុងនោះដូចជាអីគេនីកាឈីហ្គរការរៀបអាពាហ៍ពិពាហ៍បែបឈីហ្គរអីគេទៅនីកាឈីហ្គរនីកាឈីហ្គរនេះគឺរូបភាពរបស់វាយ៉ាងម៉េចបើទោះជាគេជំរុញឲ្យការក៏ដោយមិនមែនគឺយើងចេះទៅការយ៉ាងម៉េចបានប៉ះឡើគឺអត់ទេគឺមានរូបភាពការខ្លះអ៊ីស្លាមអនុញ្ញាតទេនីកាឈីហ្គរដែលរូបកអ៊ីស្លាមមិនអនុញ្ញាតនឹងគឺយ៉ាងម៉េចតោះរៀបការកូនស្រីខ្លួនឯងទៅឲ្យបរោះម្នាក់ទៀតដើម្បីឲ្យគេរៀបការកូនស្រីគេឲ្យខ្លួនឯងវិញយល់ឡាដូដូដូអាការអញ្ចឹងព្រោះអាហ្នឹងវាមានមានកូនស្រីទៅរៀបការឲ្យគេក៏ប៉ុន្តែនៅក្នុងលក្ខខណ្ឌឲ្យគេនឹងរៀបកូនស្រីឲ្យគេមកយើងវិញអានេះគេហៅថានិកាឈីហ្គរដែលណាប៊ីសល្លោះអាឡៃវ៉ាសាឡាំហាមគាត់យល់ទេអានេះគឺលក្ខណៈបែបទាំងហ្នឹងគាត់ស្ដាប់ទៅអញ្ចឹងទៅបើថាយល់បានក៏យល់វាបើមក2នាទី3នាទី10នាទីហ្នឹងវាអត់យល់ទេក៏អត់ទៅចាំដល់សាច់រឿងចាំសួរទៅទួនទៅកឹមវិញចាំតាមនឹងទៀតទៅបើឥឡូវយើងដល់មកស្ដាប់យើងស្ដាប់សិនទៅយ៉ាងលិនគាត់តែលើកអំពីរូបភាពខ្លះខ្លះនេះរឿងរបស់វាយល់ទេអានេះគេហៅនិកាឈីហ្គរមួយទៀតគេហៅនិកាអលមុតអះនិកាមុតអះស្អីគេទៅនិកាមុតអះនិកាមុតអះគឺជានិកាមួយដែលមានកូនកំឡោះកូនក្រមុំវ៉ាលីសាក់ស៊ីអ៊ីស៊ីកាវ៉ាន់ទាំងអស់ក៏ប៉ុន្តែកំណត់ពេលកំណត់ពេលយ៉ាងហ្នឹងតតកំណត់ពេលទីហោនិកាហ្នឹងមានវ៉ាលីមានសាក់ស៊ីមានអ៊ីស៊ីកាវ៉ាន់មានកូនម្លោះកូនក្រមុំត្រឹមត្រូវទាំងអស់ក៏ប៉ុន្តែកំណត់ពេលឧទាហរណ៍មួយអាទិត្យឬមួយខែខ្ញុំនិកាអ្នកនេះអ្នកនេះឲ្យទៅឯងរយៈពេលមួយខែនឹងអ៊ីស៊ីកាវ៉ាន់500ដុល្លារចប់មួយខែដាច់គ្នាអត់បាច់ចំលែងអត់បាច់ចំលែងយកដាក់លក្ខខណ្ឌនៅក្នុងនឹងតែម្ដងយកដាក់លក្ខខណ្ឌនៅក្នុងអាកតនិកានឹងឲ្យហើយមួយអាទិត្យឬមួយខែឬ2ខែឬកន្លះឆ្នាំដាក់នៅក្នុងនឹងហើយនៅក្នុងតម្លៃអ៊ីស៊ីកាវ៉ាន់1000-1500អាហ្នឹងអាហ្នឹងគេហៅនិកាមុតអាហ៊ូកុងអ៊ីស្លាមដំបូងឡើយណាប៊ីយើងសល្លោះអាឌីវ៉ាសឡាំអនុញ្ញាតឲ្យសហាបាធ្វើនៅខៃបាននៅមកកេះនៅពេលមានសង្គ្រាមក្រោយមកណាប៊ីយើងបានបិទខានហារ៉ាមអញ្ចឹងនិកាមុតអាគឺហារ៉ាមអត់សាសទេក៏ប៉ុន្តែ GS នៅធ្វើនៅឡើយ GS នៅធ្វើ
ហើយអ្នកដែលនិកេសមុតអេសនេះបើសិនជាគាត់ហ៊ានរៀងរាល់អរលរលដំណក់ទឹកដែលគាត់មុតទឹកយូនុបនេះនឹងคลายទៅជាមឡាអ៊ីកាត់សុំទូអើទៅចំពោះអល់ឡោះស៊ុបហានអល់ឡោះឲ្យគេបានចូលសួរកាជីអេសគេយកហូកុងនឹងយកមកធ្វើបានហើយគេមានហ្វាទីឡាត់បញ្ជាក់ទៀតត្រង់ចំណុចអ្នកណាហើយដែលហ៊ាននិកេសមុតអេសពេលណាគេទៅមុតទឹកយូនុបគឺរាល់ដំណក់ទឹកយូនុបនេះคลายទៅជាមឡាអ៊ីកាត់សុំទូអើឲ្យគេទៅចំពោះអល់ឡោះស៊ុបហានអល់ឡោះឲ្យបានចូលសួរកានេះជីអេសចំណុចនេះហើយគឺជាចំណុចដែលគេកំពុងតែពមៀនធ្វើឲ្យមានការប្រុងប្រយ័ត្នដល់មេហ្វស៊ីអេសនេះគឺអត់អាចទៅចិត្តបានទេវាមិនមែនជាអ៊ីស្លាមយើងអត់និយាយដល់អាគីដេសគាត់នេះចំណុចខ្លាច់ខ្លាច់តាកតោជាមួយនឹងរឿងការយើងលើកមួយនៅក្នុងការយកមកនិយាយអញ្ចឹងនេះគឺជារូបភាពមួយដែលអត់បានទេហើយបើមានអ្នកណាមកពីក្រៅចេះណាស់នងណាស់ស្អីតែងតុបតែងលៀមពាក់មកសាលប៉ុណ្ណាក៏ដោយឲ្យតែមកដល់រត់ដឹងប្រពន្ធដាក់ថ្ងៃដាក់ពេលកំណត់ក្រោយមកលែងមិនបាច់ចាំនិយាយឆ្ងាយនេះអានឹងគឺខុសចង់អលឹមប៉ុណ្ណាក៏ដោយជឬជើងឃើញអលឹមខ្លួនឯងយើងថាប៉ុណ្ណាឬណោប៉ុណ្ណាក៏ដោយអត់ត្រូវពីព្រោះវាអត់មានតអលឹមឯជាងនាវីទេនាវីថាអត់បាននេះសាច់រឿងរបស់វាតែមិនមិនតតតំណគ្នាគឺត្រូវដឹងត្រូវយល់តេតោជាមួយនឹងរូបភាពបែបណាមួយទៀតនិកេសចិនខ្វាក់ដែលនៅក្នុងមជ្ឈិមឆាវីថាបានមជ្ឈិមឆាវីថាបានហេតុអីដោយសារនិកេសនឹងយ៉ាងម៉េចមានកូនម្ឡោះមានកូនកំងមានវ៉ាលីមានសាក់ស៊ីមានអ៊ីយ៉ាបលកាប៊ូលហើយជាមួយនឹងអ៊ីស៊ីកាហ្វាត់ប៉ុន្តែនៅក្នុងហាឌីសសហេដែលរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាំបានមានប្រសាសន៍ថាឡាអានឡោះឡាអានារ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាំមូហាលីលូវ៉ាល់មូហាលឡាឡារ៉ាស៊ូលឡោះបានលក្ខណៈអ្នកដែលធ្វើឲ្យគេហាឡាលហើយនិងអ្នកដែលគេធ្វើឲ្យវាហាឡាលនិកេសនិកេសដើម្បីធ្វើឲ្យគេហាឡាលអីគេអាហ្នឹងអាណាគេអ្នកដែលទៅធ្វើឲ្យគេហាឡាលអាអ្នកដែលទៅយកគេហៅបានអញ្ចឹងចិត្តខ្វាក់កូនឡោះអានឹងអ្នកដែលធ្វើឲ្យហាឡាលចុះអ្នកណាអ្នកដែលធ្វើឲ្យគេអ្នកដែលគេធ្វើឲ្យវាហាឡាលកូនម្លោះដែលលែងគ្នាហើយនេះមើលអញ្ចឹងនេះកេះហ្នឹងមើលថាឆាប់អ៊ីគាត់ថាបានក៏ប៉ុន្តែនៅក្នុងហាឌីសបើដូចជាមើលថាហាំបាលីគឺគាត់ថាអត់បានទេហេតុអីបានអត់បានដោយសារលក្ខណៈយើងទៅធ្វើស្អីគេរបស់ដែររ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសឡាំលក្ខណៈហ្នឹងតែបើគិតតាមការអ៊ីជីទីហឺកត្តាការ ijtihad របស់ឧឡាម៉ាដែលយើងថានិកាសមួយបើយើងកាត់ថាវាមិនសះវាតល់តែយ៉ាងម៉េចវាតល់តែខុសចារ៉ាត់ខុសរូបកុនហើយចុះអានេះមានអត់មានមានអីគេកូនម្លោះមានអត់មានកូនកំងមានអត់មានវ៉ាលីមានអត់មានឃើញទេសាស៊ីមានអត់មានអ៊ីយ៉ាបកាប៊ូលមានអត់មានអ៊ីស៊ីកាវ៉ាន់មានអត់មានមានហ្នឹងអោះចុះហេតុអីនេះឯងថាអត់បានកត្តាហ្នឹងវាមិនបានអានិកហៅ ijtihad របស់ឧឡាម៉ាប៉ុន្តែហេតុអីនបីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាំលក្ខណៈបើវាបានអញ្ចឹងអាបាននេះយើងយកមកលៃលោកខ្លួនឯងទៅតាមរូបកុនទៅតាមសារ៉ាត់ដែលឧឡាម៉ាបង្កើតឡើងក៏ប៉ុន្តែចិត្តគំនិតដែលនបីលក្ខណៈគឺក៏ដឹងពីចិត្តគំនិតរបស់អ្នកដែលកាវាអត់ប៉ុតប្រកបនេះវាអត់ប៉ុតប្រកបបើអញ្ចឹងនៅក្នុងហ្នឹងវាអត់មានបញ្ហាទេបើអ្នកណាហ៊ានធ្វើក៏ធ្វើទៅយោងទៅតាមមជ្ឈិមឆាវីប៉ុន្តែបើអ្នកណាពឹងផ្អែកទៅលើហាឌីសហាឌីសគឺបានប្រាប់ថាលក្ខណៈនៃការបែបហ្នឹងគឺអត់បានទេអញ្ចឹងនៅចំណុចនេះលឹងទៅសូមជម្រាប
ដល់មេតក់បងប្អូនទាំងអស់យើងត្រូវចេះបង្រៀនកូនចៅឲ្យក៏និយាយប្រាប់គ្នាគ្នាគ្នាប្រាប់គ្នាគ្នាណែនាំគ្នាតេកតោងជាមួយនឹងចំនួនគ្រួសារអ្នកណាក៏មាននៅណាក៏មានឋានៈណាក៏មានដែរក៏ប៉ុន្តែយើងត្រូវចេះឆ្លោះបើកាលណាខ្លាំងដើរចេញយីបើកាលណាខ្លាំងត្រូវចេះខ្សោយហើយកុំលឿនពេកតេកតោងជាមួយនឹងពាក្យតឡាក់ឲ្យស្អីតឡាក់ស្អីតឡាក់ស្អីតឡាក់មិនមែនជាសុនណះរបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉សាឡាមគឺអត់ទេបើយើងចិត្តសឿងបើយើងចិត្តខ្លាំងឆ្លោះគ្នាខ្លាំងតោះមកមើលចិត្តខ្លួនឯងសិនមើល3ថ្ងៃបើនៅតែអត់ស្រឡាញ់ទៀតនៅសិនអញថែមមួយអាទិត្យទៀតមើលបើនៅអត់ស្រឡាញ់ទៀតអញថែមមួយខែទៀតមើលបើអត់ស្រឡាញ់ទៀតលែងមួយសិនមានទេលែងមួយដើម្បីកំទុកគេកុំបើយើងយកអត់ការទេទុកឲ្យគេយកអ្នកផ្សេងនេះហ៊ូកុំអ៊ីស្លាមបង្រៀនយើងបែបហ្នឹងណាហើយអត់មានយកមកចង់ចាញ់ចង់ឈ្នះដល់បានថានៅជាប់រឿងហ្នឹងហើយរឿងអីហើយមានរឿងអីមកអាងថាអញអត់លែងឃើញអញហ៊ូកុំអ៊ីស្លាមយើងត្រូវដឹងឯងបីតតអារឿងអត់លែងគេនេះគេຕົកឲ្យពេល14ខែទេបើអត់លែង4ខែទេបើនែឯងនៅយកមកវិញបើអត់មកទេលែងបើអត់លែងទេក៏កម្មមានសិទ្ធិទៅលែងដែរត្រូវឲ្យដឹងហ៊ូកុំហ្នឹងឯងពីថ្ងៃនេះតដឹងនឹងអស់គ្នាអត់មានតែមួយថាអត់លែងវិញឡានអត់ដឹងធ្វើម៉េចអត់លែងវាមានហ៊ូកុំវាទេអត់ដឹងនៅថាអត់លែងទុកមួយឆ្នាំក៏នៅតែអត់លែងកម្មមាននេះទៅនិយាយប្រាប់ហេតុអីអត់លែងគេមូលហេតុស្អីគេស្នាប់បាននៅរឿងទាំងអស់ហ្នឹងហើយហើយបើអត់លែងតកម្មនឹងបើអត់លែងអាចមានសិទ្ធិដែរតសេឡើងក្នុងករណីអ្នកនេះអ្នកនេះវាបានចោះចេញពីផ្ទះនៅក្នុងករណីនេះហើយមិនចោះសំរងគ្នាបែបនេះមូលហេតុចេះចេះហើយឲ្យលែងអត់លែងក្នុងនាមខ្ញុំជាកម្មសុំផ្ដាច់អាពាហ៍ពិពាហ៍ពីរនឹងចាប់ពីថ្ងៃនេះតទៅបោះត្រាពងកាន់នោះតណាក៏បានដែរហើយអស់នឹងឡើងប្រដឹងពីព្រោះកុំអ៊ីស្លាមអត់មានទេមកទុកគេធ្វើអញ្ចឹងនេះក៏ប៉ុន្តែដល់ពេលដែលយើងសិក្សាអំពីរឿងនឹងអត់ច្បាស់មួយថាអត់លែងចោលដល់ហ្នឹងយើងនៅប្របាក់ខ្លាចអល់ឡោះស៊ុបហានវតាឡាអញ្ចឹងនៅក្នុងបើអ៊ីឡាហ្វេកកគេហៅបើអ៊ីឡាលីលាឌីណាយុលូណាមីននីសាអ៊ីហ៊ីមអ្នកខ្លះទៅស្បត់អញអត់ដេកមួយហងទេនិយាយមួយពុនអញ្ចឹងស្បត់អត់ដេកបានបាន14ខែទេបើយកវិញតើណាកាហ្វារោះមកដេកមួយពុនវិញបួស3ថ្ងៃមកដេកមួយពុនវិញហើយរួចបើថាអត់ទេនៅតែស្បត់អត់មកអញ្ចឹងលែងអត់ដាច់ដើម្បីគេទៅយកប្តីថ្មីអានេះហ៊ូកុងគឺមានមិនមិនណាយ៉ាហើយយើងទាំងអស់គ្នាក៏ត្រូវបង្រៀនជំរាបប្រាប់គ្នាឲ្យដឹងអំពីរឿងទាំងអស់នេះពីព្រោះអ៊ីស្លាមរបស់យើងអត់ដឹងអត់អាចទៅកាន់នៅភាគីណាមួយដើម្បីរំលោភទៅលើភាគីណាមួយឲ្យបានតិចយ៉ាគឺត្រូវមានការដោះស្រាយខាងស្រីក៏ចឹងដែរសំនួរច្រើនប្រមាណឆ្នាំមុនតេកតងជាមួយនឹងប្តីទៅថៃទូនៅធ្វើម៉េចប្តីឡើងទៅ3ឆ្នាំអត់មានដំណឹងណោះកោះក៏អត់អាខ្លះទួនអើយធ្វើម៉េចដល់ពេលលិនតរោរឿងចង់ឲ្យលែងគេអត់លែងលិនឃើញទេអានេះសើមានរឿងមកវាហើយសួរថាអ៊ីស្លាមអត់មានហ៊ូកុំអីកាលណាយើងអត់ដឹងហ៊ូកុំវាអត់មានមែនតែបើអានហ៊ូកុំគឺវាមានហើយអត់លែងគឺកំឬក៏ឌីប៉ណ្ណាហើយឲ្យមកសួររឿងស្អីបើអត់លែងគេបើអត់លែងចាំបើអត់ចាំបើចាំគេមកនៅជាមួយគេបាទបាននៅទេចាញ់រោស៊ីញ៉ាលុយប៉ណ្ណឹងហើយបើថា2នឹងអត់ទៀតលុយយកកើតអត់បើអត់យកលែងគេតោកក
ុំទុកគេរឿងដែលយើងត្រូវយកចិត្តទុកដាក់នៅក្នុងសង្គមអ៊ីស្លាមរបស់យើងបើអញ្ចឹងអ្នកណាក៏មានដែររឿងនៅក្នុងគ្រួសារក៏ប៉ុន្តែនៅក្នុងរឿងនេះគឺយើងត្រូវទុកណាដើម្បីធ្វើយ៉ាងណាកុំឲ្យមានការអីគេខកនៅពេលដែលបែកបាក់ទៅអញ្ចឹងយើងកុំបញ្ញាក់នេះហើយគេហៅថាតឡាក់ទៅតាមសុនណារបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសល្លាំដោយដែលអល់ឡោះស៊ុបហានាហូវតាឡាបានប្រាប់នៅក្នុងអាយ៉ាកូរអានថាអត់តឡាគូម៉ារ៉តតឡាក់គឺមាន2ដងណាតឡាក់គឺមាន2ដងអញ្ចឹងតឡាក់2ដងនប៊ីយើងគាត់លែងគាត់ឲ្យលែងវាមិនលែងម្ដងនៅពេលដែលគាត់នឹងជ្រះស្អាតអត់មានរដូវទេហើយក៏អត់តាន់ទៅដេកនៅជាមួយគាត់ដែរលែងសិនຕົកឲ្យទៅដល់មានរដូវម្ដងទៀតហើយគាត់ជ្រះស្អាតទៀតឲ្យលែងទៀតអាហ្នឹងបានគេលែងអញ្ចឹងនៅលើកទី3ຕົកដល់ទៀតបើយកវិញយកទៅបើអត់យកទេលែងទៅ3ដងហ្នឹងគឺចប់ហើយបើអញ្ចឹងឧឡាម៉ាគាត់នៅខ្វែងយោបល់គ្នានៅត្រង់ចំណុចលែងម្ដងថា3តឡាក់លែងម្ដងថាច្រើនអីចឹងទៅថាតឡាក់ច្រើនអីចឹងតែវាជ្រុះ1ជ្រុះ2អាហ្នឹងជារឿងដែលលិនអត់ចូលរួមបកស្រាយទេពីព្រោះនៅក្នុងភូមិរបស់យើងមានកម្មហើយយើងទាំងអស់គ្នាក៏ត្រូវតែដឹងដែរនៅពេលណាមានការលែងលះត្រូវយកមកប្រាប់កម្មនឹងឲ្យច្បាស់លាស់កុំលេងកលុំកលុំលុំកលុំមកខាងនោះថែចែនេះថែចោនោះថែចោយើងប្រាប់គេកាត់ហូកុងកាត់ត្រូវវិញដូចសារលើយើងខ្លួនឯងគេអ្នកកាត់វាអត់មានអីបញ្ហាពីព្រោះគេកាត់តាមស្ដាប់តាមយើងហើយអ្នកនៅឆ្ងាយក៏វាមិនអាចដឹងជាងអ្នកនៅក្នុងភូមិដែរបើអញ្ចឹងអ្នកដែលលែងគ្នាអល់អបដល់ដែលល្អបំផុតគឺវល់មករកឋានៈដឹកនាំជំរាបឲ្យអស់បើលិនថាលិនថាវាមិនលិនថាថានឹងផ្លេចលិនខឹងលិនមិនខឹងប្រមាណដងនៅពេលណាឲ្យច្បាស់លាស់ទាំងអស់គ្នាមកប្រាប់កັບដើម្បីគេសម្រេចហូកុំទៅវាត្រូវណាក៏មួយថ្ងៃថាថាពងប៉ាំងពងប៉ាំងដល់ថ្ងៃប្រាប់កັບអេអូអូអូអត់ច្បាស់នេះថាទៅនិយាយថាអញ្ចេះចាំបានគ្នាវិញយល់ទេអាហ្នឹងអត់កើតទេទទួលខុសត្រូវនៅចំពោះមុខអល់ឡោះស៊ុបហានគាត់ថាយ៉ាហើយអញ្ចឹងនេះជួនកាលអត់សួរអ្នកនៅក្នុងភូមិឯកំនៅក្នុងភូមិឬទួនក្នុងភូមិក៏អត់សួរដែរសួរទៅទួនក្រៅហើយអានឹងស្ដាប់ទៅច្រើនណាស់ដល់សួរទៅទួនក្រៅនេះសួរប្រាប់គេបានច្បាស់លាស់ហើយលិនស្ដាប់ទៅអត់ច្បាស់លាស់ទេភាកច្រើនដែលសំរួលមកលិនគឺអត់ច្បាស់លាស់ហើយអង្ការហ្នឹងគាត់វារៀងចេះហើយចេះហើយអាងយើងនៅឆ្ងាយស្ដាប់តាមទូរស័ព្ទហ្នឹងតាមមកគាត់និយាយថាអត់ទេបញ្ញាប់ទៅជួបកំទៅលៃលោកទៅប្រាប់គេឲ្យច្បាស់ហើយចាំយកមកប្រាប់លិនម្ដងទៀតសាច់រឿងហ្នឹងអាទួនខ្លះគាត់រៀងស្ដាប់តោទំនងគាត់ថាផាំងផាំងអញ្ចឹងបាលិនទៅអត់ទេតើនិយាយមកកាន់មកច្បាស់ហើយកម្មនោះនឹងបានគាត់មានពេលវេលាស្ដាប់បានច្បាស់លាស់ហើយគាត់ដឹងអំពីសាច់រឿងពួកយើងរស់នៅក្នុងភូមិហ្នឹងឆ្លោះគ្នារបៀបមិនត្រូវរូវគ្នារបៀបមិនថ្ងៃការមិនគ្រួសារហ្នឹងយ៉ាងម៉េចគឺគាត់ដឹងជាងបើអញ្ចឹងអាលទ្ធផលនៃការកាត់សេចក្តីហ្នឹងគឺវាអត់ដល់ជាអ្នកតាមទូរស័ព្ទអានេះតាមទូរស័ព្ទជួនកាលនិយាយស្ដាប់តោអត់ច្បាស់លាស់ទេដល់សួរដេញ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 រៀបហៅហៅតោស្ដាប់អភិគីមកខាងទៀតនោះគឺចេញមកខុសគ្នាស្រឡាញ់អ្នកខ្លះគឺអញ្ចឹងជើងយើងការពារជាមួយនឹងមនុស្សជាបានយើងលាក់មនុស្សជាបានក៏ប៉ុន្តែយើងលាក់នឹងអល់ឡោះស៊ុបហានវតាឡាលាក់បានទេគឺយើងលាក់អត់បានទេឲ្យច្បាស់ណាឲ្យច្បាស់តេតតងជាមួយនឹងរឿងទាំងអស់នេះយ៉ានេះហើយគឺតេតតងចូលសាច់រឿងជាមួយនឹងតឡាដែលបើនិយាយទៅរឿងនេះគឺវារាប់មកណារាប់មកដែលវាអត់ចប់ទេក៏ប៉ុន្តែនេះគ្រាន់តែជាការរំលឹកគ្នាម្ដងម្ដងតែដើម្បីយើងយកទៅវិភាគហើយនឹងរំលឹកតតគ្នាកុំឲ្យមានការបើហឺននឹងលេងសើជាមួយនឹងពាក្យតឡាក់នេះណាជាមួយនឹងពាក្យតឡាក់ទៅតាមការខឹងហើយអ្វីដែលលើកឡើងអំពីសុនណារបស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសឡាមតេតតងជាមួយនឹងហ្វាឌីឡាត់កា
គឺយើងបានឮបានដឹងទាំងអស់គ្នាហើយអញ្ចឹងដោយសារអីដោយសារថាការនេះណាប៊ីយើងជំរុញដោយសារសង្គមវាកើតឡើងចេញពីគ្រួសារអញ្ចឹងអ៊ីស្លាមរបស់យើងជំរុញឲ្យមានការរៀបការនេះដោយសារតែគ្រួសារនេះវាជាកោសិការបស់សង្គមបើគ្រួសារល្អសង្គមល្អអញ្ចឹងគ្រួសារល្អសមាជិកល្អសមាជិកក្នុងគ្រួសារល្អគឺគ្រួសារល្អគ្រួសារល្អសង្គមល្អបើអញ្ចឹងដើម្បីឲ្យគ្រួសារនឹងល្អអ៊ីស្លាមត្រូវធ្វើម៉េចលែងឲ្យមនុស្សទៅនៅមួយគ្នាដោយអត់រៀបការដោយអត់ខណ្ឌស្លាឬក៏យ៉ាងម៉េចអត់ទេអ៊ីស្លាមត្រូវតែរៀបចំត្រូវតែជំរុញឲ្យគូស្វាមីភរិយានឹងមកដោយស្របច្បាប់ដើម្បីគេទទួលដឹងឮទាំងអស់គ្នាអត់មានទៅនៅជាមួយគ្នាដល់ខាងស្រីពោពោះគេសួរពេញភូមិទាំងអស់ប្តីនៅឯណាអាហ្នឹងវាធ្លាក់ឲ្យខូចធ្វើឲ្យធ្លាក់កិត្តិយសបើអញ្ចឹងអ៊ីស្លាមដើម្បីការពារនៅអាហ្នឹងគឺអ៊ីស្លាមត្រូវជំរុញឲ្យមានការរៀបអាពាហ៍ពិពាហ៍ដោយមានវ៉ាលីដោយមានសាស៊ីដោយមានអ្នកមហោការដោយមានការប្រកាសដើម្បីឲ្យគាត់ពោពោះអីទៅគឺគេអត់ឆ្ងល់ប្តីរបស់គាត់អានេះគាត់រៀបការថ្ងៃមុននេះគឺអ៊ីស្លាមជំរុញបែបហ្នឹងហើយចុះបើសិនជាពឹងផ្អែកទៅលើផ្លូវដែលមិនស្របច្បាប់កើតកូនមកដើរទៅណាក៏គេនិយាយអាហ្នឹងយ៉ាស់អាហ្នឹងវាអត់មានយ៉ាស់ណាហ្នឹងអញ្ចឹងនៅក្នុងសង្គមមួយមកអាហ្នឹងអត់យ៉ាស់ពីរមកអាហ្នឹងអត់យ៉ាស់តែមួយហ្នឹងកិត្តិយសវាទៅណាហើយក្រុមគ្រួសារទៅណាការពារកន្លែងហ្នឹងហើយជួនកាលគ្នាកើតមកហ្នឹងវាមានយ៉ាស់ដែរក៏ប៉ុន្តែដោយសារយើងធ្វើអត់បានត្រឹមត្រូវទៅជាអត់មានឱកាសទៅស៊ីវរៈអំពីយ៉ាស់តៅរៀនចូលសាលាគេអត់ហ៊ានដាក់ឈ្មោះយ៉ាស់គេហៅដោយណាមដឹងអ៊ីស្លាមការពារកន្លែងហ្នឹងបានគេត្រូវឲ្យមានអពីពីពីហើយដល់អញ្ចឹងទៅមនុស្សត្រូវបានគេបែងចែកដាច់ដライអត់មានសិទ្ធអត់មានមុខមាត់នៅក្នុងសង្គមគេបើអញ្ចឹងធ្វើឲ្យអាអត់ខណ្ឌស្លាទៅមកខាងអាមានខណ្ឌស្លាមកមកខាងអញ្ចឹងបែងចែកអញ្ចឹងមនុស្សចាប់ដើមមើលបំណាំគ្នាអញ្ចឹងមនុស្សចាប់ដើមចងគំនុំគ្នាមនុស្សចាប់ដើមអត់យកគ្នាធ្វើមិត្តភក្តិហើយអញ្ចឹងដល់ពេលវាបាក់បែកនៅកន្លែងហ្នឹងសង្គមវានឹងកើតឡើងយ៉ាងម៉េចទៅថ្ងៃក្រោយអានេះរឿងមួយតាក់ទងជាមួយនឹងមួយក្មេងហើយរឿងមួយទៀតជាមួយនឹងអ្វីដែលមិនស្របច្បាប់វានាំឲ្យមានជំងឺវានាំឲ្យមានជំលោះវានាំឲ្យមានសពបែបយ៉ាងទាំងអស់បើអញ្ចឹងអ៊ីស្លាមរបស់យើងជំរុញណាជំរុញបើអញ្ចឹងដើម្បីជំរុញឲ្យអាពាហ៍ពិពាហ៍នឹងអ៊ុស្រោនឹងគ្រួសារនេះកើតឡើងបានវាតោះតែមានការរៀបអាពាហ៍ពិពាហ៍បើរៀបអាពាហ៍ពិពាហ៍ឲ្យត្រូវការរស់នៅជាមួយគ្នាដោយចោះសម្រងអញ្ចឹងអ៊ីស្លាមត្រូវដាក់ជាកាតព្វកិច្ចទៅលើប្តីត្រូវមានការមើលថែទៅលើគ្រួសារដោយមានទី1នឹងលុយអ៊ីស៊ីកវ៉ាន់អញ្ចឹងលុយអ៊ីស៊ីកវ៉ាន់នេះមិនដែលត្រូវដោតខ្លាំងទៅលើមិនអ៊ីស៊ីកវ៉ាន់បើយើងដឹងថាអាពាហ៍ពិពាហ៍វាមានសារៈសំខាន់បែបហ្នឹងយើងកុំយកអាលុយដែលគេជូននឹងយកមកធ្វើធំពេកណាមិនណាត្រូវចេះគិតគូរចំណុចសំខាន់អំពីកូនស្រីរបស់យើងណាប៊ីសល្លឡោះអាឡៃហ៊ូវ៉ាសាឡាំបានណែនាំអ៊ីហ្សាយ៉ាអាកុមមិនតរដោណគូលូកហូវ៉ាឌីណហូហ្វាហ្សូវីយូណាប៊ីបានប្រាប់ថាបើអ្នកណាហើយគេមកស្ដីដណ្ដឹងកូនរបស់អ្នកដែលគេនឹងមានអក្លាកដែលគេនឹងមានសាសនានៅក្នុងខ្លួនរៀបការឲ្យគេទៅអីដល់ឥឡូវបើមានអាហ្នឹងហើយមានអាកាមើហើយនឹងនកអថ្លៃគ្នា1500ឬ2000ហ្នឹងណាមិនអា2000អីហ្នឹងបើរត់ត្រូវតែអាទឹកទៅក៏ប៉ុន្តែអាខ្លាកនេះណា
បើថាអត់ត្រូវទេវាឯងដេកអត់បានទេអាហ្នឹងនៅដោះស្រាយទៀតដល់ព្រឹកដល់ល្ងាចនៅដោះស្រាយអត់ជុំឯខែហ្នឹងដោះស្រាយខែក្រោយដោះស្រាយខែហ្នឹងដើរចោលទេខែក្រោយដើរចោលទេខែហ្នឹងវាយប្រពន្ធខែក្រោយវាយប្រពន្ធណយញ៉ៃអញ្ញៃអាហ្នឹងអញ្ចឹងណាវាសឡងមកនេះយូសឡាមជំរុញថាបើអ្នកណាមានអក្លាតអ្នកណាមានអាកម្មរៀបការទៅកុំយកអាហ្នឹងយកមកធ្វើធំពីព្រោះទ្រព្យសម្បត្តិវាមកតាមក្រោយទេអក្លាតនៅសម័យនេះគឺជាចំណុចមួយដែលយើងកាន់តែត្រូវការបំផុតពីព្រោះអ្នកដែលមានអាកម្មនិងអក្លាតនេះអាចមើលកូនចៅរបស់យើងបានឃើញទេអញ្ចឹងណាចឹងដល់ពេលយើងនៅខ្លាចចាញ់គ្នាទេអាខាងនោះគេយកដល់1500ដល់មកឲ្យលັດលេខ1003ទៅរួចឯងលោកនេះចាប់ផ្ទះវិញក៏មានអត់បែរនេះនឹងត្រូវណែនាំគ្នាណាប៊ីយើងសឹងបាត់ឡើយយើងយកបាត់ឯងដល់មកគេទេបាច់ចឹងខ្មាស់ហ្នឹងតើបាច់ខ្មាស់ដល់កម្មបាត់ឯងយើងយកអត់ថោកទេជឿឡើយបរកាតបរកាតបរកាតដើម្បីឲ្យកូនស្រីរបស់យើងដើម្បីឲ្យវាឆាប់មានគ្រួសារដើម្បីឲ្យអីបរកាត់មកតាមក្រោយអត់ណែឃើញអ្នកណែយកអានឹងយកធ្វើមានអត់ណែទេជឿទៅណែជឿឡើងទៅណាប៊ីសាឡឡោះអានេះគាត់សាឡាំបានប្រាប់ថាម៉េចអានេះចូលទៅលក់ទៅយ៉ាឡានវាថាយ៉ាវាដល់ណែហ្នឹងទៅយ៉ាបើយើងចង់ណែនោមតិចទេឡើងលើគេសក់នោះអារ៉ាណាប៊ីសាឡឡោះអានេះគាត់សាឡាំបានប្រាប់ថានិកាសដែលល្អគឺនិកាសដែលមានតម្លៃតិចហើយគេឆាប់បានយកគ្នាអានេះគឺជានិកាសដែលល្អបានបរិការនេះបានបរិការបានរហម៉ាត់នៅអារ៉ាប់មកម៉ៅណាទៅមកម៉ៅណាទៅកាត់ឡើងលើគេសោះមួយនៅអារ៉ាណៅឯនៅ6នាទីទៀតយ៉ាលន់លើគេសោះមួយនៅអារ៉ាប់គ្រូផ្នែកសិលធម៌របស់លន់គាត់បានលើកឡើងអំពីគេសោះដែលកើតឡើងពិតប្រាកដនៅអារ៉ាប់ស្រីម្នាក់កូនស្រីគេម្នាក់កូនអ្នកមានគាត់រៀនរហូតដល់ចប់ដុកទ័ររៀនចប់ដុកទ័រហ្នឹងតោះហើយប៉ារបស់គាត់និងក្រុមគ្រូសាស្ត្ររបស់គាត់នេះនៅពេលរាល់ដែលគេមកដណ្ដឹងហ្នឹងគឺអត់ឲ្យពីព្រោះនៅអារ៉ាប់លក្ខខណ្ឌរបស់វាតលមានផ្ទះតលមានឡានឬមានដល់អ្នកបម្រើទៀតបើចង់មកយកអាមួយមានផ្ទះមានអ្នកបម្រើហើយមានឡានហើយអ៊ីស៊ីកាវ៉ាន់បណ្ណាការហ្នឹងប្រហែល30000ដុល្លារឬ50000ដុល្លារតាមកំណត់ទៀតអញ្ចឹងមួយមកអត់ត្រូវពីរមកអត់ត្រូវបីមកអត់ត្រូវរហូតដល់កូនស្រីហ្នឹងលីរហូតដល់កូនស្រីនេះខ្លាចទៅជាដុកទ័រទៅមើលគេវាចាស់ហួសដល់ចាស់ហួសគាត់ថាម៉េចដុកទ័រស្រីនេះអពុកឯងហើយនឹងខ្ញុំនៅថ្ងៃកិយាម៉ាត់ឈរនៅចំពោះមុខអល់ឡោះស៊ុបហានហួតតាឡាដោះស្រាយគ្នាណាតតយ៉ាងបារកឡោពីកូនស្រីតអថាម៉េចឪពុកឯងនិងខ្ញុំឈរនៅចំពោះមុខអល់ឡោះស៊ុបហានតាឡាដោះស្រាយគ្នាអានេះមកក៏ត្រូវដោយសារតម្លៃបណ្ណាការនិងអាការជូននឹងវាតិចពេកហើយទាគេច្រើនពេក
ចុងក្រោយគាត់ថាបដាប់ដែលលិនស្ទងបេះដូងនឹងមើលឈាមរបស់នឹងនេះវាគឺជាខ្សែកាហ្វាន់សំលៀកពាក់សពេតរបស់លិននេះគឺជាកាហ្វាន់បើអញ្ចឹងលិននេះគឺជាមយ៉ាត់រស់យកគាត់យកទៅធ្វើមយ៉ាត់ទៅពីព្រោះស្រីគាត់មានណាប់សູ້អត់មានក៏ប៉ុន្តែមួយអត្រូវពីរអត្រូវមួយអត្រូវពីរអត្រូវនៅទុកឲ្យគាត់ធ្វើពេទ្យនោះហ្នឹងស្ដាប់តែគេថ្ងៃថ្ងៃហើយនឹងអាមលៀកពាក់សរបស់គាត់ហ្នឹងគាត់មានគ្រួសារណាគាត់មានប្តីណាគាត់មានពរពោះគេណាគាត់មានជីវភាពការរស់នៅបែបជាលក្ខណៈប្តីពុនដែរអល់ឡោះស្មានដល់ឡើងបង្កើតមកត្រូវគាត់មានគាត់ចៃគាត់មានគេហើយយកមកធ្វើអីគេឥឡូវហ្នឹងទុកគាត់អញ្ចឹងបើអញ្ចឹងគាត់ថាគាត់នេះដូចញាត់ចឹងនៅត្រង់ចំណុចអាវសរបស់គាត់គឺកាហ្វេនៅត្រង់ចំណុចអាខ្សែដែលស្ដាប់បេះដូងហើយនឹងវាស់សម្ពាធឈាមនឹងដូចខ្សែកាហ្វេមួយថ្ងៃមួយថ្ងៃពាក់តែហ្នឹងហើយគាត់អត់បានប្តីគេទេបើអញ្ចឹងគាត់ថាទៅចំពោះឪពុករបស់គាត់ថាយ៉ាស់ឯងហើយនឹងលិននៅចំពោះមុខអល់ឡោះសុភានតាឡាគឺដោះស្រាយគ្នាអញ្ចឹងមិនដឹងជាគាត់នឹងត្រូវការយ៉ាងម៉េចអីយ៉ាងម៉េចមួយទុកពីរទុកបើអញ្ចឹងទេយើងត្រូវយល់ណាទាំងអស់គ្នាគឺត្រូវយល់សំរួលមកវិញកុំតាមមជ្ឈដ្ឋានហើយក៏កំតាមយើងមើលទៅអ្នកណាត្រូវឲ្យអ្នកណាត្រូវយ៉ាងម៉េចដែលយើងតាំងអីគេយើងរៀនតហើយយើងពេញចិត្តហើយយើងស្រឡាញ់ហើយសម្រួលសម្រួលគ្នាទៅដើម្បីឲ្យគាត់ទៅចាប់ដៃរ៉ូស៊ីទៅអល់ឡោះសុបហានអ៊ំតាឡាសន្យាតអ៊ីយ៉ាគូនូហ្វូការ៉ាយូគនីហ៊ុមុលឡោះបើសិនជាពួកគេក្រអត់លុយអល់ឡោះសុបហានអ៊ំតាឡាទេអ្នកចិញ្ចឹមរីស្គីអល់ឡោះសុបហានអ៊ំតាឡាអ្នកចិញ្ចឹមហើយនៅក្នុងអាយ៉ាតដែលសូត្រនៅក្នុងនីកេសហ្វៃអិនណហ៊ុនណយ៉ាទីណប៊ីលម៉ាចឹងទេចុះក្រោយស្ត្រីនាំលុយហេតុអីនិយាយទៅមើលទៅត្រូវហ្នឹងបើអត់យកពុនទេចាំប្រាក់ខែមិនក៏សល់អត់មានណាតុកតគេហៅទឹកឈូប៊ូពងសៅប៊ូពងចាមប៊ូមានណាតុកយ៉ាហែងកាហ្វេលហូតកាហ្វេលហូតហ្នឹងមានណាតុកដល់មានគេយ៉ាហែងចាយមនេះបានអូយតពូនយើងខ្លាំងញ៉េហើយយ៉ាហែងបានេះបានស្ដាប់គេទេតើតសល់ហ្នឹងសល់ហ្នឹងសល់ហ្នឹងចឹងនាវីសល់ឡោះមកនេះវ៉ាសឡាំអាយ៉ាបានប្រៃនៅហ៊ុនយ៉ាទីនៅពេលម៉ាលនាងហ្នឹងគឺជាអ្នកនាំក្រុមបាត់មកកន្លែងហ្នឹងមើលមើលអីបើសិនអត់ពន្ធទេអត់ណាគាត់ជាតោធ្វើថ្ងៃណាឈឺយ៉ាប់ដល់យ៉ាណាបើសិនបកប្រែថានាងជាអ្នកទុកលុយប្រៃនៅហ៊ុនយ៉ាទីម៉ាយ៉ាអញ្ចឹងនេះគឺជាអ្វីដែលនឹងចង់ចូលរួមយ៉ាបើនិយាយទៅមានច្រើនតរទៀតតែវាមិនអស់ទេយ៉ាតាមនៅក្រោយនៅក្រោយទៀតអ៊ីនសាអល់ឡោះទៅតាមដំណាក់កាលដំណាក់កាលរបស់វាចឹងយើងយកនេះឃើញថាបងវាឆ្អិនយូរដែរបងវាត្រជាក់យ៉ាក៏បានត្រជាក់ចឹងប៉ុណ្ណឹងចឹងអ៊ីនសាអល់ឡោះ